យោងតាមលទ្ធផលជំរឿនបានបញ្ជាក់ថាស្ថានភាពសត្វថ្មាត់កម្ពុជាក្នុងឆ្នាំ2022កន្លងទៅកាន់តែមានសញ្ញាវិជ្ជមាន កម្មកិច្ចខិតខំប្រឹងប្រែងរបស់ក្រមការងារអភិរក្សសត្វថ្មតកម្ពុជាប៉ុន្តែចាំបាច់ទាមទារក្នុងការបង្ការក្នុងការយកចិត្តទុកដាក់ពីគ្រប់ភាគីនៅក្នុងការការពីនឹងអភិរក្សសត្វក្រុមនេះបន្ថែមទៀតនេះគឺជាថ្លែងរបស់ឯកឧត្តមនៃភត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាក្យក្រសួងបរិស្ថាននៅថ្ងៃទី30ខែមិនិលឆ្នាំ2023នេះដោយឯកឧត្តមបានបញ្ជាក់ថានៅឆ្នាំ2022ជំរឿនបានបង្ហាញលទ្ធផលថា កម្ពុជាមានសត្វថ្មទាំង៣ប្រភេទសរុបចំនួន134ក្បាលក្នុងនោះរួមមានថ្មផេះ71ក្បាលថ្មថ្នោត44ក្បាលថ្មភ្លើងចំនួន19ក្បាលចំនួនសត្វថ្មមានការកើនឡើងចំនួន13ក្បាលបើប្រៀបធៀបទៅនឹងឆ្នាំ2021ដែលមានចំនួន121ក្បាលលទ្ធផលចម្រឿនសត្វថ្មថ្នាក់ជាតិឆ្នាំ2021បានបង្ហាញថាសត្វថ្មមានចំនួនសរុបចំនួន121ក្បាលក្នុងនោះមានថ្មភ្លើង20ក្បាលថ្មផេះ66 បាននិងថ្មតថោត35ក្បាលឯកឧត្តមលេខត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាកក្រសួងបរិស្ថានបានថ្លែងថានេះគឺជាដំណឹងដ៏ល្អសម្រាប់ក្រមអភិរក្សនិងសម្រាប់ជីវៈចម្រុះនៅប្រទេសកម្ពុជានិងនៅលើពិភពលោក អន្តរជាតិមានប្រសាសន៍ថាក្នុងនាមกระทรวงបរិស្ថានសូមកត់សរសើរចំពោះក្រុមការងារស្រាវជ្រាវជ្រាវនៃกระทรวงបរិស្ថាននិងអង្គការដៃគូទាំងអស់នៃក្រុមការងារអភិរក្សសត្វថមាត់កម្ពុជាក៏ដូចជាមន្ត្រីអូសិនរៈទាំងអស់ដែលកំពុងបំពេញភារកិច្ចរបស់ខ្លួននៅតាមតំបន់ការពារធម្មជាតិនានាដើម្បីការពារនិងអភិរក្សទីជម្រកធម្មជាតិនៃដែនជម្រកសត្វប្រៃដែលមានវត្តមានសត្វថមាត់ពូល បាននឹងកំពុងធ្វើឲ្យតំបន់ធម្មជាតិនេះមានសវត្ថភាពការតែខ្លាំងឡើងថែមទៀតសម្រាប់សត្វថ្មាត់និងសត្វព្រៃទាំងអស់ដោយខិតខំប្រឹងប្រែងការពារប្រេឈើជាទីជម្រកអាហារនិងប្រភពទឹកសម្រាប់សត្វព្រៃនិងជីវៈជម្រកគ្រប់ប្រភេទអាយដមមានពាក់ត្រាបានស្នើឲ្យភិក្ខុពពាន់ទាំងអស់ចូលរួមការពារនិងអភិរក្សសត្វថ្មាត់ដែលជាប្រភេទសត្វកម្រនេះបន្ថែមទៀតដោយចូលរួមការពារទីជម្រកលុបបំបត្តិការបំពេញនីតិបញ្ឈប់ការដាក់អន្ទាក់ នឹងការបาะបាននឹងបញ្ជប់សកម្មភាពរំខានដោយមនុស្សផ្សេងៗទៀតដើម្បីផលប្រយោជន៍ដល់ប្រព័ន្ធអេកូឡូស៊ីភាពសម្បូរបែបនៃជីវៈចម្រុះនិងរសាសបានគេដំណើរធម្មជាតិសម្រាប់មនុស្សចំនួនក្រៅៗបន្តទៀត